សួស្តីអ្នកទាំងអស់គ្នាថានេះខ្ញុំនឹងបង្ហាញអំពីវិធីឆុងតែមេមបៅទឹកដោះគោស្រស់ជាងជាដំបូងយើងត្រូវឆុងទឹកតែមេមបៅឲ្យបានសិនគឺខ្ញុំប្រាប់ការមេមបៅចំនួន 50 ml ជាងមកកៅក្រិតថ្មតូចនោះគឺចំនួន 50 ml គឺខ្ញុំដួសវាពេញមកចាដូចហើយខ្ញុំចាក់ចូលទៅក្នុងស្បៃនឹងទៅហើយខ្ញុំប្រើទឹកក្តៅចំនួន 500 ml ចាយើងចាក់ដល់លេខ 500 មកជាងមកហើយថាប់កែមេមបើ50 ml យើងប្រើទឹកក្តៅ500 ml តបបន្តិចយើងក៏ទុកឲ្យចេញជាតិដល់ប្រដាប់5 នាទីបើយើងប្រញាប់យើងអាចជ្រុំជ្រុំលើកចុះលើកឡើងអញ្ចឹងទៅដើម្បីវាឆាប់ចេញជាតិល្អពេលវាចេញជាតិហើយគឺបានហើយយើងយកមកធ្វើជាតែមេមបើទឹកក្តៅស្រស់ជាងជាដំបូងយើងត្រូវប្រើទឹកក្តៅស្រស់ចំនួន 50 ml មកកែវនឹងបងប្អូនបងប្អូនអាចប្រើម៉ាអីក៏បានដែរក្រៅពីនឹងក៏បានដែរឲ្យទៅជាប្រភេទទឹកក្តៅស្រស់ហើយស្អាតបាត់មានជាតិផ្អែម តាមមកយើងក៏ចាក់ទឹកដោះគោស្រស់ចូលទៅក្នុងកែវក្រិតស្អាតមួយទៅហើយបន្តបន្ទាប់យើងក៏បន្ថែមទឹកដោះគោខាប់ចំនួន 40 ml ទៀតទឹកកន្លែងនេះដែរបងប្អូនដែលញ៉ាំផ្អែមក៏អាចថែមលើនឹងបានសម្រាប់អ្នកដែលចូលចិត្តញ៉ាំផ្អែមទេក៏អាចបន្ថយតាមចំណូលចិត្តបានចាសម្រាប់ខ្ញុំពេលនេះខ្ញុំដាក់ 40 ml គឺល្មមចាគឺចាក់ចូលទៅក្នុងទឹកដោះគោស្រស់នឹងហើយយើងក៏កូរទឹកដោះគោស្រស់ជាមួយទឹកដោះគោខាប់នឹងឲ្យចូលជាតិល្អឲ្យរលាយចូលគ្នាល្អតបមកទៀត យើងក៏យកកែវលេខ 22ដួសទឹកកកឲ្យពេញអញ្ចឹងរបៀបធ្វើនេះដែរគឺខ្ញុំប្រើកែវលេខ 22បងប្អូនចាគឺសម្រាប់កែវលេខ22ពេលដែលយើងដួសទឹកកកពេញហើយយើងក៏ចាក់ល្បាយទឹកដោះគោស្រស់នេះជាមួយទឹកដោះគោខាប់ហ្នឹងចូលដើម្បីយើងញែកឲ្យវាចេញពីពណ៌បងប្អូនខាងក្រោមគឺទឹកដោះគោខាងលើគឺទឹកតែមេមបៅ តាមមកទៀតយើងក៏ចាក់ស្រោចពីលើទៅក៏មាននឹងចេញពីជាន់បែបនេះបងប្អូនហើយយើងអាចបន្ថែមពីលថបពីលើនឹងអាចជាកូចជាច្រើគួយឬក៏ជាច្រើហួយតាមចំណូលចិត្តបងប្អូនចាគឺយើងឃើញបែបនេះគឺខាងក្រោមទឹកដោះគោខាងលើគឺទឹកតែមេមបៅគឺវាស្រស់ស្អាតប៉ុន្តែមុនពេលដែលយើងញ៉ាំគឺយើងត្រូវជ្រុំវាឲ្យចូលជាតិសិនបងប្អូន ជាងសម្រាប់បងប្អូនដែលត្រូវការគ្រឿងផ្សំកាហ្វេហើយនឹងតែគុជបងប្អូនអាចរកទីបាននៅក្នុងเพจនេះអរគុណច្រើនបងប្អូនទាំងអស់គ្នា